ខ្ញុំនាពេលនេះសូមអញ្ជើញទូទាំងសនិកជនជាពិសេសបងប្អូនកុមារទស្សនាគណូជីវចលរឿងរ៉ាវហងដែលជាភាគបន្តដូចតទៅរឿងទេវរាត្រីនៅខ្មោចដ៏ធំអស្ចារ្យនៅពីមុខគេនេះគឺពិតជាចម្លែកដែលគេពុំដែលឃើញសោះរ៉ាអង្គមិនបានឃើញអ្វីទាំងអស់ហើយគេក៏មិនលឺអ្វីទាំងអស់ដែរគេនឹកឃើញតែទិដ្ឋភាពដែលធ្លាប់មានកាលពីកុមារភាពរបស់គេកាលនៅជើងភ្នំខៀវតើត្រូវធ្វើយ៉ាងណាដើម្បីរកផ្លូវទៅដល់ឋាននរកឃើញលោកពុកពេលថ្ងៃគឺដើរតាមកន្លងព្រះអាទិត្យហើយចំណែកពេលយប់គឺព្រះច័ន្ទជាអ្នកនាំផ្លូវនឹកឃើញហើយផ្លូវសម្រេចរបស់រាអង្គមានពេលខ្លះធ្វើឲ្យគេទទួលការឈឺចាប់ផ្កាយថ្មមានពន្លឺចែងចាំងពីខាងក្នុងគួរឲ្យចាប់អារម្មណ៍ណាប្រកបណាទ្រូងភ្នំពិតជានៅក្បែរនេះហើយឯងមិនអាចយកឈ្នះលើយើងបានទេឆាប់ទៅវិញទៅពួកឯងឆាប់ទៅវិញទៅឆាប់ទៅវិញទៅពួកអាសត្វដេរឆានប្រាប់ថាឲ្យទៅវិញទៅចេញទៅឆាប់ចេញពីទីនេះអស់ភ្លាមទៅថយទៅអាវុធរបស់ខ្ញុំវីបយធ្លាក់ទៅក្រោមទៅហើយមែកឈើនេះអាចជួយខ្ញុំបាន
ក្មេងណាស់កូនដំរីឯងត្រូវរបួសមែនទេបើអញ្ចឹងឯងដេកទៅឯងដើរច្រើនណាស់ហើយឯងលើកជើងយើងមើលបន្តិចទៅមើលបន្លាមុតជ្រៅណាស់ទេមិនមែនមុតបន្លាទេគឺមុតលំពេងតែគឺប្រភេទលំពេងដែលខ្ញុំធ្លាប់ជួបម្ដងរួចមកហើយដោយសារតែវត្ថុនេះហើយដែលពួកដំរីចាស់ស្លាប់អស់ជាច្រើនក្បាលរ៉ាអងបានយល់ហើយថាមកពីហេតុអ្វីដែលជាប្រភពធ្វើឲ្យខ្ទេចខ្ទាំចម្រោកម៉ាម៉ាហ្សារងមិនចាំបាច់រក្សាជីវិតរបស់គេទេឆាប់ដោះលែងសត្វនោះមកឲ្យពួកយើងវិញភ្លាមម៉ាហ្សាគឺម៉ាម៉ាហ្សាដែលផ្ដល់ឲ្យពួកយើងនៅសាច់ដ៏ច្រើនស៊ីរាល់ថ្ងៃមិនអស់ម៉ាម៉ាហ្សាដែលយើងត្រូវអរគុណដល់គេបាញ់វាភ្លាមទៅដឹងថាផ្លូវដែលត្រូវរត់មានខ្លីណាស់គឺខ្លីសម្រាប់ដំណោះស្រាយពេលនេះខ្លីជាងពេលណាទាំងអស់ពេលនេះឯងអាចរត់បានហើយត្រូវរត់សម្ដៅទៅរស់នៅជាមួយវងឯងវិញទៅឯងជាហើយទៅចុះឯងឆាប់ទៅទីនេះគ្មានប្រយោជន៍អីសម្រាប់ឯងទេឯងទៅចុះទៅបានសុខត្រូវចាប់វាបានទៅរស់ពួកយើងយកវាទៅបូជាជូនប្រម៉ែចន្ទ្រាយើងភ្លាមទៅឈប់សិនមិនថាស្លាប់ឬរស់ទេយើងមិនអនុញ្ញាតឲ្យចាប់យើងបានច្រឡៃខានពួកឯងចងខ្លួនវាទៅហើយយកវាទៅកន្លែងយើងភ្លាមតាហេតុអីទៅយើងមិនមែនជាសត្រូវរបស់ឯងទេក្នុងចំណោមពួកឯងប្រកាសជាគិតខុសហើយបិទមាត់ភ្លាមទៅមនុស្សសក់ភ្លើងអ្នកណាដែលជ្រៀតជ្រែកចូលក្នុងក្រុមយើងគឺជាសត្រូវទាំងអស់មកទៅមកដើរទៅអ្នកណាគេហ្នឹងពិតជាសត្រូវមែនហើយព្រ
ម៉ែចន្ទ្រាភ្លឺថ្លាល្អណាស់នៅពេលដែលព្រះមេដាចន្ទ្រាបញ្ចេញពន្លឺពេញវងលើកំពូលភ្នំពួកយើងសូមបូជាជីវិតសូមរំលឹកពីប្រវត្តិទេវចន្ទ្រាប្រមាជាទីគោរពហើយចំណែកម៉ាកាវ៉ាសូមបូជាជូនជានិច្ចជីវិតសត្រូវរបស់យើងខ្សែចំណោមនេះរឹតតឹងណាស់តើធ្វើយ៉ាងម៉េចអាចរួចខ្លួនបានទៅក្នុងក្តីគោរពបូជាដួងព្រលឹងនៃយើងម៉ាកាវ៉ាសូមប្រគល់ជីវិតរបស់បរិស័កភ្លើងដល់ព្រះម៉ែចន្ទ្រាអើយគឺឆ្អឹងតាម៉ែណៃគឺឆ្អឹងតាមិនស្រួលទេឆាប់រត់បរិស័កភ្លើងជាកូនចៅរបស់ទេវរាត្រីអូយមិនកើតទេឆាប់រត់ទៅវិញយើងឆាប់រត់ទៅពេលនោះក៏មានវត្ថុចម្លែកឈានចូលមកដល់វត្ថុនោះហាក់ដូចជាមានមហិទ្ធិឫទ្ធិខ្លាំងណាស់នោះទេវរាត្រីមករំដោះរូបគេហើយឯឆាប់រត់ចេញភ្លាមទៅបើមិនអញ្ចឹងទេយើងសម្លាប់ឯងចោលកុំសម្លាប់ខ្ញុំអីបើអស់លោកដោះលែងខ្ញុំត្រូវយកខ្ញុំទៅឲ្យឆ្ងាយពីទីនេះទៅបានក៏ដែរមកដល់ជើងទទេទៅវិញក៏ត្រូវជើងទទេដែរសត្រូវណាដែលមកជ្រៀតជ្រែកបំផ្លាញកន្លែងនេះក៏ត្រូវស្លាប់នៅកន្លែងនេះដែរបើអ្នកចង់សម្លាប់មនុស្សដែលអ្នកមិនស្គាល់នោះទេវរាត្រីនឹងដាក់ទណ្ឌកម្មដល់អ្នកមិនខានចំជាចម្លែកមែនម៉ាកាវ៉ាគឺជាបុព្វការីដ៏ខ្លាំងក្លាគេចាកចេញទៅតាមសត្វព្រៃហើយមិនត្រឡប់មកវិញទេឈប់សិនអស់លោកខ្ញុំចង់ដឹងណាមនុស្សពន្លឺមិនក៏ទៅជាអញ្ចឹងអាវុធដ៏ស័ក្តិសិទ្ធិរបស់ខ្ញុំមិនក៏ពេលខ្លះឯងបញ្ចេញពន្លឺដូចគេបានខ្ញុំយល់ហើយគឺធីលីទេដែលមានពន្លឺគឺមានកំទេចភ្លឺខាងក្នុងប្រហែលជាពួកទេវរាត្រីអស់នោះគឺជាព្រានធម្មតាទេការពិតគេលៀបខ្លួននឹងកំទេចពន្លឺតើទើបធ្វើឲ្យគេភ្ញាក់ផ្អើលយ៉ាងនេះហេតុអីក៏កំតិចនោះមិនជាប់លើខ្លួនខ្ញុំអញ្ចឹងណោះប្រហែលជាចាំដល់ពេលយប់ហើយមើលទៅយល់ល្អខ្ញុំគួរតែត្រឡប់ទៅកន្លែងរបស់ម៉ាកាវ៉ាវិញប្រសើរជាងខ្ញុំត្រូវតែសម្រាប់យកកម្លាំងសិនបន្ទាប់មកគឺត្រូវសម្រាប់ចិត្តឆ្លងកាត់កំផែងនេះ
Alter. មើលនោះមនុស្សសពភ្លឺដេកលក់ហើយអាវុធរបស់វាអត់មានព្រីពលឺទេឃើញច្បាស់ហើយនៅវាមិនមែនជាទេវៈទេពេលនេះគេមិនអាចរត់គេចផុតពីកំណត់ដៃយើងបានឡើយរាអង្គសម្រាប់ចិត្តត្រូវតែប្រយុទ្ធការពារជីវិតគេប៉ុន្តែមួយប្រព្រឹត្តតែប៉ុណ្ណោះគេយល់ថាគ្រោះថ្នាក់នឹងមកដល់ព្រោះម៉ាកាវ៉ាមានកម្លាំងខ្លាំងណាស់គេមកដល់ហើយឆាប់ដេញវាចេញភ្លាមទៅចាប់រកឲ្យបានកុំឲ្យរួចគ្មានផ្លូវចាប់យើងបានទេរកអង្គយើងនេះមិនត្រូវខ្លាចទេឈប់ភ្លាមបញ្ឈប់គេភ្លាមទៅអស់ចាណាស់គុណដំរីតូចល្អមែនតើបានឃើញទេសត្វទេវៈនោះវាការពាររអង្គតែរហូតឆាប់ឡើងចាប់គេឲ្យបានចាប់គេយកមកឲ្យយើងភ្លាមរាអង្គស្អប់ខ្ពើមការសម្លាប់មនុស្សដូចគ្នាណាប៉ុន្តែពេលនេះចាំបាច់ត្រូវតែការពារជីវិតរបស់ខ្លួនការពិតមនុស្សសពភ្លើងគឺជាទេវៈរាត្រីទៅមិនកើតទេពួកយើងឆាប់រត់ទៅគេជាទេវៈរាត្រីមិនកើតទេឆាប់រត់ទៅបើណាឆាប់រត់ទៅឆាប់រត់ទៅលឿនៗមនុស្សសពភ្លើងរុនតើដោយលឺសូរសម្រែកនេះយើងក៏នាំគ្នាមកជួយជីវិតលោកលំអងពលឺនៅក្នុងអណ្ដូងនេះបានជួយជីវិតរបស់ខ្ញុំដោយសារតែលំអងពលឺនេះយើងបានដេញមកកវ៉ានៅក្រុមរបស់ពួកវាហើយដូចនេះទើបយើងខ្លាចជាទេវៈរាត្រីបែបនេះខ្ញុំមិនចង់ធ្វើបែបនេះទេតែដោយពួកគេដេញពេកទើបបានជួបហេតុការណ៍បែបនេះទៅហើយយើងក៏សម្រេចធ្វើជាមនុស្សពលឺគ្រាន់តែបង្ក្រាបពួកគេតែប៉ុណ្ណោះអរគុណដែលអស់លោកបារម្ភនឹងខ្ញុំរ៉ាអង្គលោកនៅជាមួយពួកយើងតែម្ដងទៅខ្ញុំលាសិនហើយខ្ញុំមិនអាចបំភ្លេចអ្នកទាំងអស់គ្នាបានទេទេវៈរាត្រីពេលដែលបត់ត្រារបស់ក្រៅអូលោតចុះទៅក្នុងស្ទឹងពន្លឺជាប់ខ្លួនគេក៏រសាត់តាមខ្សែទឹកភ្លឺព្រិចៗតាមរលកមើលមកខ្លួនគេវិលរកសភាពដើមវិញប្រៀបធៀបនឹងពន្លឺក្នុងទឹករ៉ាអង្គក៏សាកល្បងរកឃើញពិភពនៃពន្លឺនោះនៅក្នុងសម័យកាលដ៏ខ្លាំងក្លានេះធម្មជាតិនៅតែរក្សាសភាពនេះជាអាចកំបាំងជារៀងរហូតនៅក្នុងកំឡុងរយៈពេលជាង10លានឆ្នាំក្រោយមកទើបមនុស្សបានរកឃើញយ៉ាងច្បាស់ថាពន្លឺនៃលំអងនោះគឺជាជាតិហ្វូស្ហ្វ័រដែលបញ្ចេញពន្លឺនៅពេលយប់នេះគឺជាបត្រារបស់ក្រៅអូលើសាវបុព្វកាលអាចកំបាំងគេធ្វើដំណើរទៅមុខឥតទិសដៅឆ្ពោះទៅរកការស្រាវជ្រាវរឿងរ៉ាវសម្ងាត់របស់ព្រះទុំនគរគឺជាការស្រាវជ្រាវរឿងសម្ងាត់របស់មនុស្សដែលមានជីវិតមានចលនាពិសេសទៅទៀតគឺការបង្ហាត់បង្រៀនពន្យល់និងការយល់ហើយនឹងវាសនារបស់ពួកគេវាសនាអនាគតរបស់រ៉ាអង្គបត្រានៅយុគសម័យដ៏ខ្លាំងក្លានីតិកុមាររឿងរ៉ាហង្សដែលលឹងកញ្ញាទៅបានតាមដានទស្សនានៅពេលនេះសូមស្លេះតែប៉ុណ្ណេះសិន